លោកយាយលោកតានៅទីវត្តថ្មពួកនេះនេះវាជាលើកទី7ទី8ដែលខ្ញុំបានមកកាន់តំបន់ថ្មពួកមុនមុនការបោះឆ្នោតហើយក្រោយការបោះឆ្នោតហើយមកទីនេះមិនមែនមកដើម្បីឃោសនាគណបក្សនយោបាយណាទេគឺថាមកដើម្បីជួយសង្គ្រោះនៃជំនួយអាហារសម្រន់មិនមែនជាអំណោយទិញទឹកចិត្តបងប្អូនទេអឺគឺមកក្នុងនាមថាអ្វីដែលយើងបានព្រោះទឹកចំនួនដែលបងប្អូនបាត់នៅការលិចលង់នៃស្រូវជាសបែកស្រែចម្ការហ្នឹងគឺថាបងប្អូនខ្មែរនៅឯក្រៅប្រទេសគាត់តែងតែមានការនឹករលឹកដេកលក់បកនឹងហើយព្រោះគាត់ជាជាតិខ្មែរមួយដែរអញ្ចឹងគាត់មានការអាណិតអាសូរដល់បងប្អូនដែលនៅទីជនបទស្រុកស្រែចម្ការដែលបាក់ខាតហើយនៅក្នុងអ្វីដែលយើងកំពុងតែលិចលង់ដោយទឹកចំនួនដោយធម្មជាតិផងហើយដោយពីប្រទេសជិតខាងគេប្រហូរទឹកមកទៀតចឹងយើងដូចជាគេផ្ទុកនៅក្នុងចំណុចកណ្ដាលមួយនៃទឹកចំនួនភ្លៀងហើយនិងទឹកដែលមកពីខាងសៀមចឹងអំណោយទាំងអស់នេះគឺជាអំណោយដែលបានមកពីបងប្អូនខ្មែរនៅក្រៅប្រទេសនៅប្រទេសញូហ្សេឡង់តាមរយៈព្រះចៅអធិការវត្តនៅវីលីងតុនក៏ដូចជាបងប្រាក់សរុំនិងបងគួងដែលបានផ្ដល់ថវិកាសម្រាប់យកមកទិញឲ្យបងប្អូនតាមរយៈខ្ញុំបាទមីសវណ្ណាក្រុមអ្នកតំណាងរាស្ត្រនៃគណបក្សសង្គ្រោះជាតិចឹងគឺថាយើងអត់ប្រកាន់នានាការគណបក្សទេព្រោះជាពេលដែលយើងត្រូវជួយសង្គ្រោះនៅអ្វីដែលយើងកំពុងតែជួបនៅបញ្ហាកុំនិយាយពីគណបក្សនយោបាយសមត្ថកិច្ចអាជ្ញាធរពិសេសរដ្ឋាភិបាលត្រូវមានកាតព្វកិច្ចកាកបាទក្រហមនេះជួយទាំងអស់គ្នាព្រោះប្រជាពលរដ្ឋយើងទាំងអស់គ្នាតែយើងរើសអើងសមត្ថកិច្ចមេភូមិមេឃុំបកកបកខអានឹងងាប់ដល់ណាងាប់ប្រជាពលរដ្ឋចឹងកុំនិយាយហើយចង់ថតចង់ជាចង់អីមកថតមកបង្ហាញទៅមិនមែនខុសច្បាប់ទេថតបង្ហាញឡើងទៅរបាយការណ៍ថ្នាក់លើថាអ្នកគេយកអំណោយយកអីមកជួយជួយក្នុងផ្នែកមនុស្សធម៌គណបក្សប្រជាជនក៏អាចមកជួយបានគណបក្សសង្គ្រោះជាតិក៏អាចមកជួយបានអង្គការសង្គមស៊ីវិលក៏គេជួយបានកាកបាទក្រហមជាពិសេសកាកបាទក្រហមក៏គេជួយបានព្រោះជាភារកិច្ចរបស់អ្នកដឹកនាំអញ្ចឹងពេលនេះគឺថាយើងជួយដោយមិនរើសអើងគណបក្សនយោបាយហើយបើយើងនិយាយអំពីការរើសអើងគណបក្សនយោបាយនិយាយពីខ្លាចមេភូមិខ្លាចមេឃុំខ្លាចបលិសខ្លាចអីមិនបាច់គោរពឆន្ទៈប្រជាពលរដ្ឋទេព្រោះឆន្ទៈប្រជាពលរដ្ឋបោះឆ្នោតឲ្យអ្នកដឹកនាំអ្នកដឹកនាំត្រូវយកសិទ្ធិរបស់ខ្លួនមកជួយប្រជាពលរដ្ឋពេលដែលមានការហេតុហេតុអាសន្នអន់ក្រអញ្ចឹងអញ្ចឹងខ្មែរនៅក្រៅប្រទេសជាញឹសជាឈាមគេដែលគេបានជួយគិតថានៅឯណោះគេរស់បានសុខស្រួលហើយគេមានសិទ្ធិសេរីភាពដើរហើរមានលុយចាយគ្មានអ្នកណាគំរាមកំហែងគៀបសង្កត់ឬទៅខ្លាចដោយសម័យកុម្មុយនីសឯស្រុកគេសម័យសេរីអញ្ចឹងគេនៅសល់លុយគេចង់បានឲ្យបងប្អូនដែលជាខ្មែរឈាមជួរដូចគ្នានេះណាជាពិសេសខ្មែរដែលទៅក្រៅប្រទេសភាគច្រើនជាអ្នកខេត្តបាត់ដំបងកាត់មកទីមានជ័យអ្នកថ្មពួកស្វាយជេកមង្គលបុរីសៀមរាបសៀមអីប៉ែកខាងនោះគឺថាគាត់មានការនឹកឃើញពីអតីតកាលដែលគាត់ធ្លាប់វេទនាធ្លាប់អីការតស៊ូឆ្នាំ179យួនចូលមករំលោភបំពានយកប្រទេសយើងអីហ្នឹងគឺថាគាត់រត់ទៅដល់ភាពលំបាកគាត់ឥឡូវគាត់សុខសនុកសុខសប្បាយហើយ40ឆ្នាំ30ឆ្នាំ20ឆ្នាំអញ្ចឹងគាត់រស់បានដោយសុភមង្គលហើយគឺគាត់ទុកលុយគឺអីគាត់យកលុយមកជួយទៅតាមលទ្ធភាពដែលគាត់មានអានេះជាឆន្ទៈមេត្តាសន្តោសរបស់គាត់វាប្រសើរជាងជាងអ្នកដឹកនាំតែការអំណាចហើយផ្ដាច់ការមើលងាយជារដ្ឋឯងហើយទៅដឹកនាំមិនបើយើងមើលងាយជារដ្ឋឯងហើយដឹកនាំបានគ្រាន់តែប្រជារដ្ឋមានសេចក្តីថ្លៃថ្នូរមានសុភមង្គលហូបចុកបានគ្រប់គ្រាន់អានឹងបានគេជួយគ្នាក្នុងន័យថាអ្នកដឹកនាំបន្ទុករបស់ប្រជារដ្ឋជាទុករបស់អ្នកដឹកនាំណាដោយទ្រឹស្ដីពុទ្ធប្របាទជ័យមានទី7អញ្ចឹងសេចក្តីសុខរបស់ព្រះអង្គសេចក្តីសុខរបស់អ្នកដឹកនាំគឺជាសេចក្តីសុខសេចក្តីទុក្ខរបស់ប្រជារាស្ត្ររបស់ប្រជាពលរដ្ឋទាំងមូលអានេះគេដឹកនាំធ្វើអញ្ចឹងអត់មានមានលុយរាប់ពាន់រាប់លានដុល្លារហើយចិនកជារដ្ឋឯងថែមប្រទេសគេដឹកនាំប្រទេសសេរីគេធ្វើអញ្ចឹងឯងលើកលែងតែប្រទេសផ្ដាច់ការប្រទេសកុម្មុយនីសណាអានឹងប៉ុន្តែពេលនេះគឺមនុស្សធម៌ត្រូវចេញមកជួយទាំងអស់គ្នាមិនប្រកាន់គណបក្សនយោបាយហើយមកធ្វើនេះអត់មានម្នាក់លៀមខុសច្បាប់ខុសច្បាប់ទេប្រជាពលរដ្ឋដាច់បាយហើយគ្រាន់ខ្ញុំជួយជំនួយសង្គ្រោះជាបន្ទាន់ខុសច្បាប់ដែរហ្នឹងប្រទេសឯងគុំនេះឯងចាយតែខ្លួនឯងទៅចឹងមកថាចង់ថតចង់ជាសមត្ថកិច្ចប៉ូលីសអីថតឲ្យចំមុខថតអីឲ្យឃើញជារដ្ឋកុំប្រើអាកពាកគម្រាមសម័យកុម្មុយនីសទៀតគេមកនេះគ្នាអត់យើងត្រូវការជួយអត់មានមកបំផ្លិចបំផ្លាញគ្រប់សពបែបយ៉ាងទេគឺថាសរុបមកវិញគឺបងប្អូនខ្មែរនៅប្រទេសញូហ្សេឡង់ក៏ដូចជានៅសហរដ្ឋអាមេរិកនៅតិចសាសនៅប្រទេសបារាំងគឺនៅប្រទេសអូស្ត្រាលីកាណាដាគឺថាជាអំណោយថវិកាញឹកឈាមរបស់ពួកគាត់ដែលមកជួយបងប្អូនក្នុងកម្រិតជំនួយជួយសង្គ្រោះជាបន្ទាន់មិនមែនជាអំណោយទេ ម៌នៃការឲ្យអំណោយគឺជាការទិញទឹកចិត្តចឹងអ្វីដែលយើងចង់ដោះស្រាយបញ្ហាគឺថាជំនួយសង្គមជាបន្ទាន់ហើយពេលនោះរដ្ឋាភិបាលស្អាតស្អំណាមួយដែលធ្វើគោរពច្បាប់ទម្លាប់អីត្រឹមត្រូវគឺប្រជាពលរដ្ឋមានជីវភាពធូរធារកូនអត់មានចំណាក់ចោលស្រុកហើយដីស្រែត្រូវធ្វើស្រែគឺត្រូវមានអ្នកទិញស្រូវដោយមិនបង្អាប់ស្រូវបងប្អូនឥឡូវនេះនៅមង្គលបុរីនៅអីគ្រាន់តែលិចទឹកប៉ុណ្ណឹងគេអត់ទិញស្រូវទៀតគេបញ្ចុះតម្លៃទៀតហើយយើងជាអ្នកស្រែយើងរស់ដោយសារអាទំនិញស្រែចម្ការតើយើងចង់ឃើញអាការជួយអំណោយចឹងទេអត់ទេជឿថាបងប្អូនអត់ចង់ប៉ុន្តែទីផ្សារហើយការដឹកនាំក្រុមជីជន់ប្រជាពលរដ្ឋទុកសិទ្ធិសេរីភាពតាមច្បាប់រដ្ឋធម្មនុញ្ញឲ្យប្រជាពលរដ្ឋមានសិទ្ធិនិយាយស្ដីមានសិទ្ធិជួញដូរមានសិទ្ធិចូលរួមក្នុងសកម្មភាពសង្គមគណៈបកនយោបាយគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋព្រោះរដ្ឋធម្មនុញ្ញការពាររបស់បងប្អូនបងប្អូនជាម្ចាស់ប្រទេសម្ចាស់ស្លឹកឆ្នោតអានឹងជារឿងមួយដែលបងប្អូនគិតចង់បងប្អូនបោះឲ្យគណៈបកណារឿងសិទ្ធិរបស់បងប្អូនអត់មានណាខំទេប៉ុន្តែពេលនេះជាជំនួយមនុស្សធម៌គឺត្រូវចេញមកជួយទាំងអស់គ្នាដំណាក់កាលនេះមិនមែនដំណាក់កាលឯងមកអាមេកំភ្លើងបាញ់រៀមដោយសម័យគុំនេះសម័យសេរីនិយាយដោយការពិតលើកអង្គហេតុនៃការចេះស្រឡាញ់នៃវប្បធម៌ក្តីស្រឡាញ់រំលែកសុខទុក្ខឲ្យគ្នាអានេះជាចំណុចមួយដែលខ្មែរប្រទេសក៏ចង់បានអញ្ចឹងអញ្ចឹងពេលនេះគឺថាដោយសារមានសំណូមពរពីសមត្ថកិច្ចអាជ្ញាធរពាក្យថាសមត្ថកិច្ចនិងអាជ្ញាធរជារបស់រដ្ឋាភិបាលមិនមែនរបស់គណៈបកកគណៈបកកទេអញ្ចឹងដោយសារមានសំណូមពរគឺតាមរយៈខ្ញុំបានជាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍នៅអាមេរិកហើយក៏ជាអ្នកតំណាងរាស្ត្រនៅក្នុងខេត្តបន្ទាយមានជ័យនៃក្រុមអ្នកតំណាងរាស្ត្រដែលដឹកនាំដោយលោកឡុងលីលោកគ្រូខ្ញុំនិងលោកយុនថារ៉ូរួមជាមួយថ្នាក់ដឹកនាំលោកសំរងស៊ីលោកកឹមសុខានេះគឺថាគឺបានឃើញទុកសុខរបស់បងប្អូនចឹងគឺត្រូវជួយទាំងអស់គ្នាកុំនិយាយនៅមានការគណៈការនយោបាយបើអាប់ខាងណាលើកខាងណាពេលនេះជាពេលជួយសង្គ្រោះជំនួយជាបន្ទាន់នៃទឹកជំនន់គឺមនុស្សធម៌ចោះបាទនេះជាចំណុចដែលយើងចង់បានក្តីស្រឡាញ់វប្បធម៌នៃការសន្តោសឲ្យគ្នាព្រោះយើងតែយើងរើសអើងសង្គមមួយបែកបាក់សង្គមមួយបែកបាក់វាអត់ទៅមុខអត់រីចម្រើនអត់មានការចេះដឹងអត់មានគិតសុចេគុណនេះអត់មានអញ្ចឹងបងប្អូនកូនចៅចំណាក់ស្រុកទៅសៀមអស់ដីស្រែដីចម្ការធ្វើផលអត់បានអត់មានទីផ្សារអាជីវិតរបស់ចាស់ចាស់ចាប់ពី65ទៅគួរតែត្រូវបានគេថ្នមដោយប្រទេសគេអត់ទៅជាអនាថាអ្នកខ្លះកូនចៅក្រដែរបើអញ្ចឹងនឹងទៅជួយម៉ែឪនេះជួយខ្លួនឯងក្រុមគ្រួសារខ្លួនឯងបានម៉ែឪទៅជាដើរសុំទានសុំឲ្យគេនៅស្រុកគេអត់គឺគេឲ្យតម្លៃមនុស្សចាស់ឲ្យតម្លៃក្មេងតែអញ្ចឹងយើងចង់បានអំណោយ5ឆ្នាំម្ដងឬក៏ពេលមានអាសន្នម្ដងឬក៏យើងចង់បានអាជីពចង់បានទីផ្សារសេរីចង់ឃើញសុភមង្គលកូនចៅអត់ប្រត់ប្រាស់នៅរះគ្នាស្លាប់ឬក៏ទៅថៃទៅខ្សែគ្រឿងញៀនឬក៏ចាប់យកទៅលក់ដូរឬសាធៀបគឺបងប្អូនអត់ចង់បានអញ្ចឹងទេចង់បានសុភមង្គលនៅជាមួយគ្នាអត់ស៊ីមានស៊ីនៅជាមួយគ្នាប៉ុន្តែឲ្យមានសិលធម៌ឲ្យមានអាជីពឲ្យមានរបរមានទីផ្សារសម្រាប់បងប្អូនហើយយើងចង់បានអញ្ចឹងយើងអត់ចង់បានអាឃើញការចែកអំណោយម្ដងម្ដងនោះមិនជាស្រួលប្រហែលទេតែនេះជាជំនួយសង្គ្រោះជាបន្ទាន់ហើយយើងឲ្យអ្នកណាដែលអត្តភាពហើយយើងឃើញថាការអំណោយអ្នកចែកអំណោយពីមុនមុនតែតែមានបញ្ហាមានអីប៉ុន្តែយើងអត់ចង់ឃើញចឹងការចែករំលែកដល់គ្នាមិនមែនយកតែជំនួយសង្គ្រោះជាបន្ទាន់នេះមកដើម្បីឲ្យបងប្អូនជួយបញ្ហាទេគឺថាការជួយទៅតាមអ្វីដែលជាក់ស្ដែងដែលសមត្ថកិច្ចអាជ្ញាធរឬក៏មេភូមិមេឃុំមេក៏បានឃើញអំពីចំណុចដែលអត់មានការស្រង់ស្ថិតិអីជាដើមចឹងចុងបញ្ចប់នេះខ្ញុំសូមឲ្យលោកជ័យលោកតាបងប្អូនសមត្ថកិច្ចមេភូមិឬក៏ឃុំឬក៏អីដែលមានវត្តមាននៅទីនេះគឺថាសូមឲ្យចេះស្រឡាញ់គ្នាបើយើងបែកបាក់ក្នុងភូមិយើងហើយយើងទៅកឹបគុណមេយើងដែលគេនៅពេញដែលគេនៅឯខេត្តគ្រាន់តែយូរយូរគេមកម្ដងតើយើងចង់ឲ្យសុភមង្គលកុំឲ្យមានបែកបាក់នៅក្នុងភូមិយើងស្រឡាញ់គ្នាចែករំលែកបាយឲ្យគ្នាអង្គឲ្យគ្នាលក្រៃទីជេងទៅសន្តោសដោយសម័យលោកជេងលោកតាសម័យនៅសង្គមរាជនិយមទៅចែកគ្នាឲ្យញ៉ាំមិនមានអាណាលោកលន់មិនមានដោយសារកត្តាការដឹកនាំឬក៏ជីវភាពប្រចាំឆ្នាំមួយចំនួនទៅមួយចំនួនវាខុសប្លែកវិញអានោះថាយើងពិបាកបន្ទោសប៉ុន្តែចាប់ពីពេលនេះទៅយើងត្រូវលុបបំបាត់អវប្បធម៌នៃការរើសអើងវប្បធម៌នៃការជិះជាន់វប្បធម៌នៃការធ្វើឲ្យបែកបាក់គ្នាឲ្យខ្មែរមិនទុកចិត្តវាជាគំរូអាក្រក់សម្រាប់កូនយើងចៅយើងជាតិយើងទៅមុខថ្ងៃណានេះខ្ញុំជឿថាលោកសាលោកយាយបងប្អូននឹងយល់អំពីបញ្ហានេះដើម្បីឲ្យយើងឈានទៅរកផ្លូវមួយយើងផុតដែរដូចខ្ញុំឯងវាអាចផុតដែរហើយកូនចៅខ្ញុំនៅអាមេរិកនេះគេស្រួលពួនរបស់គេប៉ុន្តែនោះសម្រាប់ពីស្អែកទៅតើចៅលោកយាយយ៉ាងម៉េចណាកូនមានអនាគតយ៉ាងម៉េច ជាតិទៅមុខនោះវារត់លាយ៉ាងម៉េចបើអ្នកដឹកនាំមិនបានគោរពតាមច្បាប់នីតិរដ្ឋស្រីភូតៈតាមគោលការណ៍លទ្ធិជាតិតែនិងការគោរពសិទ្ធិនោះអញ្ចឹងចង់ចង់